បន្ទាប់ពីអ្នកទាំងអស់គ្នាយល់ពីរូបមន្តរែងហើយពេលនេះយើងបន្តទៅកាន់ចំណុចមួយទៀតគឺពី conditional formatting អញ្ចឹង conditional formatting ហ្នឹងគេប្រើដើម្បីកំណត់ទម្រង់ទិន្នន័យទៅតាមលក្ខខណ្ឌការកំណត់នេះមានដូចជាការគូសចំណាំកំណត់ពណ៌អក្សរកំណត់ទម្រង់អក្សរនិងមានលក្ខណៈផ្សេងៗទៀតអញ្ចឹងដើម្បីធ្វើវាទី1អ្នកទាំងអស់គ្នាត្រូវជ្រើសរើសទិន្នន័យដែលយើងចង់កំណត់ conditional formatting ហើយចូលទៅកាន់ home menu ចុចលើ conditional formatting ហើយរួចយក new rule បន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញផ្ទាំងមួយនេះលោតឡើងអញ្ចឹងនៅក្នុងផ្ទាំងនេះចំណុចដែលអ្នកទាំងអស់គ្នាត្រូវដឹងមាន2គឺទី1 select rule type ខាងលើនេះគឺជាកន្លែងសម្រាប់ជ្រើសរើសប្រភេទនៃលក្ខខណ្ឌតែយើងចង់បានលក្ខខណ្ឌបែបណាចំណុចទី2គឺ edit the rule description គឺជាកន្លែងសម្រាប់កំណត់លក្ខខណ្ឌនិងទម្រង់ទៅតាមលក្ខខណ្ឌពេលដែលយើងជ្រើសរើសប្រភេទលក្ខខណ្ឌហើយយើងត្រូវកំណត់តើប្រភេទលក្ខខណ្ឌហ្នឹងមានលក្ខណៈបែបណាពេលនេះគេចង់ឲ្យអ្នកទាំងអស់គ្នាអនុវត្តដោយកំណត់លទ្ធផលដែលយើងធ្វើពីមុនមកនោះដែលមានពាក្យជាប់គឺពាក្យ pass នេះឲ្យចេញជាពណ៌ខៀវហើយនឹងពាក្យ for នេះឲ្យចេញជាពណ៌ក្រហមនៅក្នុងឯកសារ student test info.xls នៅក្នុងកលាបញ្ជី student test score អញ្ចឹងដើម្បីធ្វើអ្នកទាំងអស់គ្នាអាចមើលតាមការរៀបរាប់នៅក្នុង slide ឬក៏អ្នកទាំងអស់គ្នាអាចមើលតាមវីដេអូបាទពេលនេះយើងមកដល់សៀវភៅបញ្ជី student test score ហើយអញ្ចឹងដើម្បីកំណត់អក្សរបង្ហាញ pass for pass មានពណ៌ខៀវនិង for មានពណ៌ក្រហមអ្នកទាំងអស់គ្នាត្រូវ select លើទិន្នន័យតមកយើងចូលទៅកាន់ home ហើយយក conditional formatting new rule បើវានឹងចេញផ្ទាំងនេះមកអញ្ចឹងពេលនេះដើម្បីកំណត់ឲ្យមានពណ៌បែបនេះគេត្រូវការយក format cell that contain មានន័យថាយកតើទិន្នន័យ cell ហ្នឹងផ្ទុកអីគេច្បាស់លាស់កន្លែងនេះយើងយក equal to មានន័យថាស្មើនឹងអញ្ចឹងកន្លែងនេះយើងដាក់មកស្មើនឹងពាក្យ pass យើងទៅវាយពាក្យ pass មកអញ្ចឹងពេលដែលមានពាក្យ pass យើងចង់ឲ្យវាមានលក្ខណៈរបៀបណាយើងចូលកន្លែង format អញ្ចឹងកន្លែងនេះពាក្យ pass យើងចង់ឲ្យមានពណ៌ខៀវយើងយក OK មួយទៀតអញ្ចឹងពេលនេះឲ្យតែមានពាក្យ pass គឺជាប់ពណ៌ខៀវបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវកំណត់ពាក្យ for នេះឲ្យទៅជាពណ៌ក្រហមអញ្ចឹងអ្នកទាំងអស់គ្នាសាកអនុវត្តដោយដែលបានរៀបរាប់បន្ទាប់ពីអ្នកទាំងអស់គ្នាកំណត់កន្លែង conditional formatting ដោយការដាក់ពណ៌ហើយពេលនេះយើងប្រើ conditional formatting មួយទៀតដោយការទៀងទាត់ទៅលើលេខស្ទួនអញ្ចឹងក្នុងនេះចំពោះអត្ថលេខសិស្សគឺសិស្សនីមួយៗមានអត្ថលេខតែមួយគត់អញ្ចឹងក្នុងនេះបើសិនជាយើងចង់កំណត់យើងអាចប្រើ conditional formatting ដើម្បីទៀងទាត់បានអញ្ចឹងពេលនេះយើងបានមកដល់ទិន្នន័យអត្ថលេខហើយអញ្ចឹងយើងនឹងដាក់ conditional formatting ដើម្បីកុំឲ្យគេបញ្ចូលអត្ថលេខស្ទួនអញ្ចឹងយើងត្រូវ select មកចូល home conditional formatting new rule អញ្ចឹងលេខដែលយើងចង់បញ្ចូលកុំឲ្យស្ទួនគឺយើងយក format only unique or duplicate value អញ្ចឹងបន្ទាប់មកកន្លែងនេះយើងយកពាក្យ duplicate មានន័យថាលេខស្ទួនអញ្ចឹងបើសិនជាវាជួបលេខស្ទួនឲ្យវាចេញលក្ខណៈបែបណាឧទាហរណ៍ខ្ញុំកំណត់ឲ្យឆូតហើយយើងយក like strike through នេះមកហើយយក OK មកអញ្ចឹងពេលនេះទិន្នន័យនៅធម្មតាទេអញ្ចឹងបើសិនជាឧទាហរណ៍ខ្ញុំបញ្ចូលកន្លែងនេះមានសិស្សដែលមានអត្ថលេខលេខ1ហើយខ្ញុំសាកវាលេខ1ម្ដងទៀត enter អញ្ចឹងពេលនេះវានឹងចេញឆូតអញ្ចឹងមានន័យថាទិន្នន័យនេះស្ទួនហើយវាត្រូវការឲ្យយើងលុបទិន្នន័យមួយចេញអញ្ចឹងបើសិនជាខ្ញុំលុបទិន្នន័យនេះចេញបាទអញ្ចឹងទិន្នន័យខាងលើនេះនឹងអត់មានអីកើតឡើងទេ